អាទិត្យរះបំភ្លឺផែនដីអាយរូបពិសេសមានរស្មីបំភ្លឺចិត្តបងបងមិនអាចរួគ្មានមូលអងនៅក្នុងចិត្តនេះហេតុវិស្នេហ៍ដូចជប់ខែរនោទ្រង់បងសាគ្រូសែងកណ្ដែងកណ្ដោជួយម្លេះទីមីទាំងមូលគ្មានចន្ទរះអូអាប់ណាស់ថ្លៃមានអ្នកណាដែលអាចកំណត់ជោគវាសនាដែលស្នេហានៅឯណាអត្ថន័យជំរឿនដួងចិត្តរបស់ស្រីមិនអាចស្មានយល់ដល់ពេលនេះទើបដឹងថាបងស្មានខុសហើយគប់កត់ត្រូវក្តីស្នេហាស្រុកពេញស្រុកពលស្នេហ៍រស់ស្អាតតាមខ្យល់បន្សល់ទុកកង្វល់ពេញអស់ដែរបំភ្លឺផែនដីអាយរូបពិសេសមានរស្មីបំភ្លឺចិត្តបងបងមិនអាចរួគ្មានមូលអងនៅក្នុងចិត្តនេះហេតុវិស្នេហ៍ដូចជប់ខែរនោទ្រង់បងសាគ្រូសែនកណ្ដែងកណ្ដោជួយម្លេះទីមីទាំងមូលគ្មានចិត្តរះអូអាប់ណាស់ថ្លៃអ្នកណាដែលអាចកំណត់ជោគវាសនាដែលស្នេហានៅឯណាអត្ថន័យជួបនៅដួងចិត្តរបស់ស្រីមិនអាចស្មានយល់តបពេលនេះទើបដឹងថាបងស្មានខុសហើយហុកកុសត្រៃក្តីស្នេហាស្រុកពេជ្រស្រុកពលស្នេហ៍រស់ស្បាត់តាមខ្យល់បន្សល់ទុកកង្វល់ពេញអស់ដែរស្នេហានៅឯណាអត្ថន័យជុំរឿងដួងចិត្តរបស់ស្រីមិនអាចស្មានយល់ដល់ពេលនេះទើបដឹងថាបងស្មានខុសហើយហុកកុសត្រូវក្តីស្នេហាស្រុកពេជ្រស្រុកពលស្នេហ៍រស់ស្អាតតាមខ្យល់បន្សល់ទុកកង្វល់ពេញអស់ដែរ